បាទសូមអនុញ្ញាតនឹងគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញសង្គមបាយ YouTube ទាំងអស់គ្នាបាទក្រោយពេលដែលខ្ញុំមានព័ត៌មានមកថ្មីៗមកជម្រាបជូនដែលមានចំណងជើងថាស្មានមិនដល់ទើបតែរៀបការសោះពេលនេះបងប្រុសលោកដួងឆៃបានបួសជាព្រះសង្ឃបាត់សំខាន់នៅ ជាថាប្រិមិត្តច្បាស់ច្បានជាភាយថាទើបតែកន្លងថ្មីថ្មីនេះបងប្រុសរបស់លោកដួងឆៃគឺលោកដួងកំឡុងបានចូលរោងការជាមួយនឹងភរិយាម្នាក់ដែលមានរូបសម្រស់ស្រស់សភាពនៅក្នុងកម្មវិធីមង្គលការរបស់អ្នកទាំងពីរបានរៀបចំក្នុងលក្ខណៈមិនបានធំដុំអ្វីនោះឡើយព្រោះតែពួកគាត់ចូលរួមគោរពនិងស្ដាប់ការណែនាំរបស់ក្រសួងសុខាភិបាល២បញ្ហាជំងឺ โควิดดับประบุนจะแสดงทำไมในเรื่องบันไดสังคมเคยทามีนกับจับเอาอย่างคลั่งโดยสาแต่โลกดวงกำลังได้เติบแต่เรียบการมันตอนนั่งบานปันมานพ่องได้ทราบแต่เคยถ่าโลกบานตะบัวเชียประซองบัตรนี่บ่ตามจำนำวัดได้โลกดวงกำลังตะบัวนกคือวัดได้บ้องเพราะระบอกล้วนคือโลกดวงชัยทลอบบัวกาลปีกันลองเตอร์ ចំពោះគោលបំណងដែលបួសនេះគឺមិនបានបញ្ជាក់ថាបួសដោយសារអ្វីនោះឡើយជាមួយនឹងផងដែរនៅលើបណ្ដាញសង្គមឃើញថាពរិយារបស់លោកដួងកំឡុងបានបង្ហោះរូបថតជាច្រើនសន្លឹកហើយថែមទាំងបានអមជាមួយនឹងសារយ៉ាងខ្លីមួយដែលមានអត្តន័យដូចនេះថាសេចក្តីសុខគ្រប់យ៉ាងកើតចេញពីសេចក្តីស្ងប់នៅក្នុងនោះដែរឃើញថាមានអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើន បានសម្ដែងការត្រេកអរយ៉ាងខ្លាំងផងដែរបន្ទាប់ពីបានឃើញបងប្អូនរបស់លោកដួងឆៃមានចិត្តជ្រះថ្លានៅក្នុងព្រះពុទ្ធសាសនាបាទប្រិមិត្តបានស្គាល់ហើយបាទប្អូនប្រុសរបស់លោកដួងឆៃគឺលោកដួងកំឡុងបន្ទាប់ពីលោកបានរៀបអាពាហ៍ពិពាហ៍បាទជាមួយភរិយាបាទដ៏ស្រស់ស្អាតពេលនេះលោកបានសាងផ្នួសហើយ បាទគាត់បានសាងផ្ដួលនៅវត្តបាទបងប្រុសរបស់គាត់ដែលបានបួសបាទកន្លងមកនេះបាទតែគេមិនបានបញ្ជាក់ថាគាត់បួសនោះដើម្បីអ្វីនោះឡើយបាទបាទព័ត៌មានបានមានតែប៉ុណ្ណេះបាទសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ Like Subscribe និងแชร์ដើម្បីទទួលបាននៅព័ត៌មានបាទថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណនិងសូមជម្រាបលា